รียนนุ่งสามปฏิปรุงชีไอโซโลกาจอกอลព្រះសាស្តាលើខាត់ថាសេរារៀបហើយពលពៀងទូលថាស្ដេចត្រង់ជ្រាបបាត់សັດអន្តនទីបຕົកពលភីបបាបក្រៃក្រាំងតុនតឹងព្រះធោថ្លៃใสปัจใจฉบังไอลึตรงบ้านตรังเตรยอนนังปุ่มกันตายสัตคลังกระหดอยกามันโยตามไตรแลลายไอลึยลคลาដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេហង្សណាបញ្ញាខ្លាខ្លាំងលើដ៏មានបន់ត្រង់នេះមុនប្រោងទេហង្សណាអនុមោទនីអនុមោទនីបន់អនុមោទនីកុសលផលបន់ស្ដាប់ធម្មទេសនាគ្រប់គ្រប់គ្នាឧកាសអរតនាធម្មទេសនាក្រោមិសូមប្រគេននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈពុទ្ធពរទាំង4នេះចម្រុងចម្រើនកើតមានដល់ប្រគុណម្ចាស់ថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គក្រមអធិបតីភាពព្រះបិតាសង្ឃខេត្តបាត់ដំបងក្នុងឱកាសបុណ្យចម្រើនព្រះជន្មព្រះគ្រូបមុតិតោសុចសឿមសមុអនុគុណក្រុងបាត់ដំបងនិងជាចៅអធិការវត្តប្រាប់បច្ចាមិត្តហៅវត្តក្ដុលព្រះថេរានុថេរៈដែលជាមន្ត្រីសង្ឃព្រះចៅអធិការគ្រប់វត្តអារាមទាំង27វត្តនិងគ្រប់ទិសទីចម្រើនពរដល់អាយឧត្តមអភិបាលរងខេត្តបាត់ដំបងនិងមន្ត្រីក្រមអាវាតគ្រប់រចនាសម្ព័ន្ធទាំងអស់ច
ចម្រើនពរដល់លោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តក្តុលនិងញាតិញោមជាពុទ្ធបរិស័ទដែលបានអញ្ជើញមកតាំងពីប្រទេសអាមេរិកឬក៏បណ្ដាប្រទេសផ្សេងផ្សេងខេត្តស្រុកភូមិផ្សេងផ្សេងមករួបរួមជួបជុំនៅក្នុងថ្ងៃនេះគឺថ្ងៃ1រោចខែចែកឆ្នាំថោះត្រីស័កពុទ្ធសករាជ2554ត្រូវនឹងថ្ងៃទីអង្គារទី19ខែមេសាឆ្នាំ2011ជាកម្មវិធីបុណ្យចម្រើនព្រះជន្មប្រគេនដល់ព្រះគ្រូព្រះចៅអធិការវត្តបសាទោមโนសញ្ចេតនាផលផុសដោះចេញមកអំពីឧបាសកសង្វត្តនិងឧបាសិកាមលតែវព្រមទាំងបុត្រនិងញាតិមិត្តសះគុណអាចារ្យគណៈកម្មការពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលមិនអាចរួបរួមឈ្មោះឲ្យអស់នៅក្នុងទីនេះបានសត្វសង្ឃតែជាពុទ្ធមាមកជនធ្ងន់ដោយបសាទោមโนសញ្ចេតនាជ្រះថ្លាក្នុងការកសាងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាក៏ដូចជាជួយក្នុងការកសាងសង្គមជាតិកម្ពុជាឲ្យរុងរឿងរីកចម្រើនរហូតមកដល់ពេលនេះដែលយើងខំតស៊ូតាំងពីបាតដៃទៅទេថ្ងៃនេះតាំងនាមជំនួសមកឲ្យព្រះសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តទាំងមូលសូមសម្ដែងនូវគារវៈភក្តីភាពការដឹងគុណដល់ជ្រាលជ្រៅបំផុតដល់លោកបាសកសង្វត្តឧបាសិកាមលតែវព្រមទាំងអ្នករួមដំណើរដែលបានលះបង់បរិច្ចាគច្រាក់ចាយចំណាយដើមទុនធនធានដែលមានបានផ្ទាល់ខ្លួននិងពេលវេលាដ៏មានតម្លៃធ្វើដំណើរផ្លោះហោះតាមយន្តហោះដែលមានចម្ងាយរាប់សែនម៉ឺនគីឡូម៉ែត្រឆ្លងកាត់សមុទ្រសាគរដ៏ធំធេងបង្កើតជាឆន្ទៈដែលមានឧបាសកសង្វត្តនិងឧបាសិកាមែលតែវជាប្រធាននេះបង្កើតជាកម្មវិធីបុណ្យនេះដើម្បីប្រគេនដល់ព្រះគុណម្ចាស់ព្រះចៅអធិការវត្តក្តុលដូនទាវរបស់មូលដ្ឋានយើងពុទ្ធបរិស័ទនៅក្នុងតំបន់នេះមានទាំងកម្មវិធីរាប់បាតប្រគេនដល់ព្រះសង្ឃចំនួន125អង្គថែមទាំងធ្វើពិធីចែកទានដល់អ្នកក្រខ្សត់ទៀតផងកម្មវិធីបុណ្យកំពុងតែបានប្រព្រឹត្តទៅប្រកបដោយបរិយាកាសដែលមានទឹកចិត្តសប្បាយរីករាយគួរឲ្យមានមោទនភាពតនកោបរិជរដ្ឋផុតភពផែនដែនផុសទធាទៅបាត់ហើយនៅសល់តែរស្មីក្រហមព្រឿងព្រឿងឯនាយជើងមេឃដ៏សែនឆ្ងាយមិនតែប៉ុណ្ណោះទៀតសោតចំណោវិយោបក់មកតុងសាសនាតុងជាយតុងជ្រុងរេរមហាក់ដូចជាកំពុងតែអោនលំទូនឲ្យពរសពសាធុការដល់ញោមញាតដែលចូលរួមក្នុងកម្មវិធីបុណ្យកំពុងតែមានទឹកមុខស្រស់ថ្លាញញឹមញញែមស្រស់ស្រាយសប្បាយដោយមេត្តាធម៌ជាមួយគ្នាសទ្ធាជ្រះថ្លាដល់ដងឧត្តមរបស់ឧបាសកសង្វត្តនិងឧបាសិកាមលតែវព្រមទាំងញោមញាតជាពុទ្ធបរិស័ទកើតឡើងក្នុងទីនេះគឺជាកាយវិការដ៏សប្បុរសធម៌មួយដែលអ្នកដឹកនាំគ្រប់ប្រទេសគេប្រាថ្នាចង់បានអ្នកប្រាជ្ញគ្រប់រូបក៏ចង់បានជាវត្ថុបំណងរបស់ព្រះពុទ្ធបរមគ្រូទ្រង់មានព្រះពុទ្ធដីកាថាជាមាគាមួយដ៏ប្រពៃដល់មនុស្សគ្រប់គ្នាកម្រនឹងអាចធ្វើបានព្រោះជាសេចក្តីសង្ឃឹមនឹងការស្រឡាញ់រាប់អានមនុស្សជាច្រើនគ្នាផងដែរកើតឡើងក្នុងលោកគេក៏ចង់រស់យើងក៏ចង់រស់គេក៏ចង់សុខយើងក៏ចង់សុខបើបានរស់បានសុខចេះបែងចែករំលែកដល់គ្នានឹងគ្នាយ៉ាងនេះមនុស្សនោះរស់នៅក្នុងលោកប្រកបទៅដោយមេត្តាធម៌អាចរស់រៀនមានជីវិតនៅក្នុងលោកបរិបូរដោយសេចក្តីសុខចម្រើនណាស់ហើយបើសិនជាមនុស្សរົບគួនបៀតបៀនគ្នាទៅវិញมันអាចនាំសេចក្តីសុខដល់មនុស្សជាតិបានឡើយថ្ងៃនេះគឺជាថ្ងៃដ៏មហោឡារឹកដែលកំពុងប្រព្រឹត្តកម្មវិធីពោពេញទៅដោយបុណ្យកុសលនិងអានិសង្សដូច្នេះអ្នកដែលចូលរួមក្នុងកម្មវិធីបុណ្យនេះក៏សូមអនុមោទនាទទួលយកនៅអត្ថមនុញ្ញផលតាមការប្រាថ្នាជាថ្មីម្ដងទៀតសូមឲ្យឧបាសកសង្វត្តនិងឧបាសិកាមលតែវនិងអ្នករួមវិភាគទានទទួលនៅសេចក្តីរាប់អានដ៏ស្មាក់ស្មោះអំពីពុទ្ធបរិស័ទដែលនៅក្នុងតំបន់នេះព្រមទាំងព្រះសង្ឃអាចារ្យគណៈកម្មការវត្តទាំងមូលជ
chi chong krao dương khu nhóm tầng ốc khu sông lược đai buông xuông đol côn bà rật tà trai côn cao tầng bay tê bà đa chân nằm thamay kệ ra nay tê vi chui bà sạch thi bà li chay bà tiên ạ phay bà này đol nhôm. Đàm bay thai ra xa ca phía tốc ở ru hỏi riêng ở miên chỉ vật ban du bì bùa ru nâu du chui thai ra xa ca phía sạc nà. Tê bà đa đè nâu tu tiang sà col cam phô chì rọt chia bì xe. Bè phẹ ព្រះអង្គព្រះភ័ក្រ4ដែលមានទ្រង់បារមីស័ក្តិសិទ្ធសូមជួយបីបាច់ថែរក្សាការពារញោមទាំងពីរឲ្យសមស្របជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនទាំងដំណើរទៅទាំងដំណើរមកកុំឲ្យមានមួមីភ័យអសន់អន់ក្រអាពាធបៀតវៀនអ្វីឡើយមិនតែប៉ុណ្ណេះទៀតសោតជាកិច្ចចាប់ផ្ដើមក៏សូមរំលឹកបន្តិចដែរ ឧបាសកសង្វត្តនិងឧបាសិកាមលតែឧកធ្លាប់ជាញោមឧបត្ថាតែងតែជួយទំនុកបំរុងផ្ចង់ផ្ដើមដល់ខ្ញុំបកករណាអាត្មាភាពជារឿយរឿយហើយមិនមែនតែខ្ញុំបកករណាអាត្មាមួយអង្គទេគឺមានច្រើនកន្លែងទៀតតាមដឹងដំណឹងគាត់ខិតខំធ្វើការនឿយហត់យកកម្លាំងទៅបដូរដើម្បីបានរូបិយវត្ថុចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដើមគ្រួសារ សູ່ផ្ដាច់ពីមាត់ព្រាត់ពីកបែងចែករំលែកមកដល់មាតុភូមិកម្ពុជាជួយកសាងក្នុងសាសនាជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃកំពុងតស៊ូរៀនសូត្រទៀតផងមិនតែប៉ុណ្ណោះគាត់បានបញ្ចេញស្នាដៃកសាងដូចជាវត្តអូគ្រីតនៅស្រុកមោងគាត់បានកសាងខ្លោងទ្វារនោះអស់ប្រាក់ប្រហែលជាង4000ដុល្លារ ហើយកសាងព្រះវិហារធ្វើការប្រាក់នោះចំនួន3ដងធ្វើកឋិនទាននោះ4ដងហើយធ្វើបន់ឆ្លងសមិទ្ធិផលផ្សេងផ្សេងនឹងមានជាហោហែមកយ៉ាងច្រើនលើកច្រើនគ្រារីឯនៅវត្តមួយទៀតគឺវត្តកឡំភ្លុកគាត់បានកសាងព្រះវិហារផងបានធ្វើកឋិនផងមិនតែប៉ុណ្ណោះងាកទៅខាងបឹងសង្ហែខ្ញុំណាស់បឹងសង្ហែនោះគាត់បានហែកឋិននឹងចំនួន2លើកទៅហើយ ហើយសង្ឃឹមថាតទៅខាងមុខនឹងគាត់នឹងត្រៀមមានឱកាសនឹងធ្វើកឋិនទៅទីនោះទៀត មិនតែប៉ុណ្ណេះទៀតសោតកាលពីឆ្នាំ 2006 ឧបាសកសង្វត្តដែលមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាពេកក៏បានសុំថ្វាយខ្លួនចូលភ្នោះបួសនៅក្នុងវត្តក្ដលនេះប៉ុណ្ណាបានបួសនៅក្នុងវត្តក្ដលនេះហើយចឹងទៅលាសិក្ខាត្រឡប់ទៅវិញក៏នៅតែទំនុកបំរុងថ្វាយខ្លួនជាកូនសិស្សរបស់ព្រះពុទ្ធសាសនា មានពលឺប្រតនៈត្រៃជាទីពឹងទីរលឹករហូតមកដល់ពេលនេះកាលបើបានបួសក្រោមសំណាក់ព្រះឧបជានៅក្នុងវត្តក្ដលនេះហើយក៏បានរៀបចំជាកម្មវិធីដោយសេចក្តីរំលឹកនឹកគុណដ៏ខ្ពស់ក្នុងថ្ងៃនេះមាននិមន្តមន្ត្រីសង្ឃប្រជាអធិការគ្រប់ទាំង 27 វត្តមកចូលរួមក្រោមអធិបតីភាពព្រះបៃតាសង្ឃស្រុកព្រះបៃតាសង្ឃខេត្តក្រុងបាត់ដំបងព្រមទាំងអធិបតីដ៏ខ្ពង់ខ្ពស់របស់ អភិបាលរងខេត្តបាត់ដំបងនិងមន្ត្រីរាជការគ្រប់ក្រសួងគ្រប់ស្ថាប័នខ្ញុំបកករណាអាត្មាភាពលើកឡើងហេតុផលប៉ុណ្ណេះក៏មានសេចក្តីជ្រះថ្លាជាពុនពេកបានមកដល់ទឹកដីនេះកាលឯងនេះកាលមុនអាត្មាធ្លាប់មកចូលរួមម្ដងតំណាងដាក់តាំងមេនបូជាប្រគ្រូសគ្រីចបច្ចាអធិការសគុតកាលពីប្រហែលជា10ឆ្នាំមុន អាត្មាមកចូលរួមដែរក៏ពងតែបូជាប្ររូបពិធីមេឃភ្លៀងមកគឹកទាំងអស់គ្នាទាំងអាយយត់ដំលោកជំទាវដែរមកចូលរួមគ្មានណារត់មួយអាត្មាឃើញគេមិនរត់ឈរហាលភ្លៀងទាំងអស់ទាំងគ្នាទាំងអាយយត់ដំទាំងមេគុណទាំងអនុគុណនៅប្ររូបពិធីហាលភ្លៀងទាំងអស់គ្នាអាត្មានៅចាំបានព្រោះការនោះបូជាប្រសពនៅកន្លែងនេះមានស្អាតណាស់កាលហ្នឹងអាត្មានៅវត្តកែវព្រោះណាឥឡូវបានមកដល់កន្លែងនេះឃើញក្រែទេសចង់ញាក់សាច់ នោះវោះមើលទៅតបូលសាលាឯនោះដើរទេសមកយោឲ្យងាយប្រទះក្រែកពុះហ្នឹងឯងប៉ុន្តែក្រែនេះប្រហែលជាប្រគុណម្ចាស់គេលើកតម្កើងតម្លាងលឿននេះដើម្បីចម្រើនបជនហើយបើសិនជាអាត្មាឡើងលឿនហ្នឹងបើគេស្រោចទឹកដែរប្រហែលជាឡើងបជនដែរអីចឹងទេញោមញាតិពុទ្ធបរិស័ទខ្ញុំបកករណានឹងចូលរួមក្នុងការសម្ដែងពធម៌ក្នុងទីនេះលើសលួសខុសតោះឆ្គាំឆ្គងរំលងបាត់បត់មិនប្រកបត្រង់ណា អក្ការសិក្ដីត្រង់នោះក៏សូមញោមញាតិពុទ្ធបរិស័ទខន្តីបណីអភ័យអត់ទោសសណ្ដោប្រោសប្រាននឹងបានថ្លាថ្លែងសម្ដែងប្រគេនជូនញាតិសណ្ដានឹងបានជាទីសណ្ដាប់តាមសមគួរដល់ពេលវេលាគ្រានេះឯងសូមប្រគេនពរនិងសូមចម្រើនពរ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทธุรัตนัตยัสสะวันติมิสมเลิกหัตถาประนมปองคุมกรุปรมลึกนึกดอลคุณพระดมินปนพระกวนอรหันตมณีสัมมาสัมพุทธิบรมครูพร้อมเตียงคุณพระทอนังพระสังดาวิสิกรีกรุปดสังขัยแบบใครดำใบนอมกนึกใจสุสใจสุเพะแมงกุลวิบลสปรุปรกามหาประสาโจกาโจกานจุมรานดอลประคุณมาจักหยิดโยมจิพุทธบรสัตตังอมัวไม่พยาสอนอนครออุปตรุปิเกรียเพียบกากันในจังไลจังปวงก็โจวิเนียกจัดปัดใจงายมปีคันนสันดานในพุทธบรสัตจับตังปีปีนิต่อเรียงตืออิตอปรังธรรมเทศนังเทเสสามิดตัยอัมปีบทนมัสการนิตือนึงเตรลึกลางในประทอมอกทลาทลายสำแดงใจจูนจิตีสันดับไอเลือเคยท่ากรรมวิธีบนแต่บานเคยในขนมสมบทนิทาบนจำร้านประจุนบายจังเตะธรรมาพิบมันอาจจะเลือกโยทอดตีในเซนเตะสำแดงแต่ตามกรรมวิธีบนคือบนจำร้านประจุนนั้งจูนจิตตีสันดับหายบัสันจิญญ์โยมซ้ำญญ์โยมทลอบเจทลอบดังแต่หายก็ได้ก็เมตตาสับก็รบแต่อานในซองขนมกากรบประทอแต่จ้อปิปุหะธาบุทีบจมวยยิดโยมสัตตทลอบบูทลอบเรียนทลอบศักษาทลอบสดับโลกเตสนาอ่อยรอบอะไรเมื่อทลอบสดับประมาณองร้อยบมรอบเพลงบายจังเตอธรรมาน้องกาจะนอนคร้อยจะไปจะปอกประโลกตืบลูดลอดดาลการการลางทำไมขมิ้งไว้ใจสิกได้คลายปัญญาตอนดังดอลยุลกิจการเงียเรียจึงได้เกี่ยหายแต่โจลตึงตามบดโจลสกตามปฏิมาลอหายจำแนนน้องโกเวตแต่ตู้สะดวกสดางปางร้างไปไรภาษาก็แบบใช้ไว้ก็แบบขมิ้งสำเร็จก็แบบมันตอนล้อทอแจนั่งก็มันตอนละอัดปัญจัดนั่งก็แบบมันจะง่อยละเอียงเคลียงเคลียดจ่าประปุตตะใดกาได้แจตนานั่งทลาทลายต่างน้อฮะปัญคลาจะเตยตะคางโยมเพราะข้อคางโยมใส่เตยคางยี่ข้อคางตาเตยคางกามรักไรข้อคางเมกรูบายจังที่ปุตตะบรสัตอภัยตูการเลือกลางขนมทั้งไงเนี่ยสำได้เนี่ยคือยมปีโกนซะมวยรูปได้เมียนอุปการะคุณระลึกนึกคืนดอลคุณบ่มนักชีวิตกำนาการในเลือดแดนได้ในเมตุภูมิกัมพูชีมนุยืงการบรูเรียนเมียนชีวิตในหายประพฤติไปยาวเชื่อเสกได้สกมนุแบบนี้รู้ในเมียนในเทวดาเราแม่ไทยราษาเอาสกเอาจำรานไอ้จังเปย์ได้เก็บบานสกรู้รถตัวดอลปฏิทีมวยตีปีตีใบแต่หายในตะมันพลิกจิตกับน้าในตำมันเพลิดกลายดาวเมตุภูมินั้นเมาปีมนุษย์นั้นเมียนในสายบ้อนในขนมคลุนไอ้จังไอ้ตาบานจิกเจตรู้ในสกสบายละหดสอบไงไอ้เบอร์มนุษย์นั้นเพลิดจิตเพลิดกับน้าก็ประหารจิตมันอาจจะรู้เรียนเมียนชีวิตแวงไงเธอได้ไอ้จังสมใบเนี่ยเจเนี่ยดังตำมันเนี่ยหรือปีเนี่ยก็อาจเบอร์เอาปีพบโลกพลื้อสว่างบานได้โดยตัวองประปุตรธรรมองค์ชั้นยืนสมกอลธาจิตปฏิบดทมบำพลือโลกบานโบราณนาจาเกโปธาคายเรียชลองพลื้อก่อนการมุนเอปอตาดาเลงคายเรียชลองพลื้อเมียนในธาวงดารารอบโรยปอนเป็นเมฆีปนมันอาจยังพลื้อไอพลื้อสว่างบานเตรีไอจันทรีเรียธรรมดวงที่ปนมนุอาจเมินพลื้อเคินอย่างน้าเมียนก่อนเมียนใจรบสับโลก็ได้ปัญสัตตะโกนมันดังกุลมันดังตูมันดังคอมันดังเต้ามันอาจจะรุงเรืองริจิมร้านขนมกรมครัวซาบานเต้ลูกครูเมียนโกนเสรอบรอยเนี่ยก็ได้ก็ปัญโกนเสโนอัดเมียนทอกัติญูโกนเสโนมันอาจดังคอดังเต้าก็มันอาจยังครัวรุงเรืองบานได้ไอ้จังบะเมียนแต่มันเนี่ยได้อาจเมียนปัญญาจะทะลุยลดังขนมกุลบ้านเก็บเปรียบเทียบถัดโดยประจันตรีเรียกแต่มาดวงอาจบ่มพลือบ้านเนี่ยเมียนทอกัดติญูสมใบแต่มันเนี่ยกดดักนอมเกตเตอร์ซัวดักนอมเกตเตอร์นเปลี่ยนบ้านชราอันเจ้าสดายอุบาสกนามันเนี่ยเมียนสถีโดยทั้งไงนังจังอ่ะกอดเมียนสถีเมียนกัดติญูแต่มันเนี่ยกอดดอลละกอดมาเถื่อบ้อนกอดปราบหิว
hai bong phaun khơi tha ban bong phaun mà thần thất mà châu ruộng ấy prap nhiều pin phum ban nhiều nâng mà châu ruộng khơi nè khơi đặt nom kê pin phum từ than xua ban nè khơi đặt nom kê pin phum từ nếp biên ban nè ao kê mở sập thọ ao kê mở phơi bón tận năng ấy kê hai thạch khai ra chlong phơi còn cả một ao po ta đa lên nâng bạch bọ sai chia đá đi còn là tha anh cả bị sao mai ấy à lại từ rốt crop phong à lại từ rốt đau xa tê văng vi đại song ong với phong đã chưa từ nom niệm vĩnh và vĩnh rốt từ ban riêng ấy chẳng chấm nè che đăng tay tuổi đuôi sáng đó là về sao mai câu nè riêng che đăng chơi chơi che từ món mà đó đã tươi anh từ vót á anh thui bón á anh châu sao ma tiền sân lá ấy che thui bón nom bong nom on con chơi thui nè ai chẳng thế đau xa tầm miền côn là o từ vừa ao cầm cua xa sừng cung cua xa sừng cung chiết rung rương đi chìm ran ban bờ tê chiết coi chẳng đấy bờ nẹt đặc nom chiết tầm nẹt pi sơn tầm nẹt chát ai vừa ao chiết rung rương ban bàn tay bờ mà nụ pin mà bờ tê sơn tầm nẹt ọt che ọt đăng ọt yểu mình ai đặc nom bờ tê đi chìm ran ban tê à thay hạt này hơi ban dừng nực khơi thác côn bẩm nách đó là o bờ pi na đẹp bờ put trung tra sầm đánh sờ xa pi nẹt miền thọ cắt tự nhu nực đọc con cú con miệt đá bày đá ơ lô bốt thờ bò ra sát tương lai ai chờ lực ban thả miệt đá bày đá chỉ cú đám chỉ bệnh nơi lợp tiết rồi bỏ con mèn hơi bọn tay bà to bì miệt đá bày đá máu bổ rán kê thả lô cú ní chỉ miệt đá bày đá tì bì kê priệp thiệp thả dương cao tờ bốn đôi sốt mòn cao máu chỉ đóng bóng sốt tê nâng mặt đài dương và cát ban là sốt thế ai lục kru nế nẹ vay bẩm bay xùm bọ bong sốt nâng ạ bình chân dương ở chân bị bong sốt nâng ai khơi vừa lưu mê thông thênh và bàn nà khơi lầm ho thông thênh và bàn nà ấy chân ban chi về miên và sân à bị đa mối kỳ xua thả bờ kru hơi nâng mặt đài lông tức ta dương sông mùi nà à thơ má tăng kê tăng nhốm mốc bạch lòi phang ấy thả chlo sông mặt đài môn á sông mai môn á bàn tay chùm lao để trăm trời bầm phót kê tha srong lục rù môn bê bố bờ srong mai chùn cán mai nâng quạt lụa tức quạt ách sạp tư hơi quạt mần á chùi rù bàn tê bàn tay bịa thạc rù mần đăng thạc quạt miên chùm nè bàn nà bà lô thạc rù chè đòl chụp chè đòl pro nâng srong thạc rù màu nâng ách luôn anh rung rưng rì chùm rán ách chùi pro đòl mặt đai sắp bè giang thử tiền bịa thạc rù rù về khai mau bì cử rù này khá tham mau pi à so cú hay nâng à so rú bộ phải châu khné nơ so là sợ u pi cùng khné tới chia sợ u an thạc rú bà lấy tham mau pi cờ rú miền tầm ngôn ngôn cù cù ní dương lư pịa mũi nơ khnông phía xa bà lấy kì hai thà cha ai dương sập thằng ai nè bờ hai thà cha men cù ấy một cái ta na để nom kì sâu thoa nâng tầm ông tam bất à cha nâng hơi đẹp trai một khmai thạc rú bị đám lư lục ta cha hai người cha chẳng đại à cha bàng khát à cha khiêu chung mê chẳng lư cái hai người cha chẳng đại và song cái đó về pro cái hai nâng prai mà thạc rù và này dương sọp thằng ai này từ lư hai người cha và sọ bạt á tam bật tới và sọ cái đó và song cái đó đôi chỉ lục chỉ thò mía cha chẳng thò mẹ bột nâng à cha chỉ thò mía cha bịa thạc rù rù nâng về miền bảy rứa có miền buồn kẻ hai thả ủ tê xa cha nâng cừu nẹ bằng riêng tu tư tầng o tăng pi lê tăng pi cân nứt vật chia bôn nập bôn nà so xa hà so sal vật chia ca sóc bẹp giang nâng kẻ hai thả cừu đai ủ tê xa cha thò mìa cha lục ong na đàl sầm đành thò rư con lục ta lục dê na đè bình dô thò dương sát đắp xông bây tầm mà mặt mà co nâng có cừu o môi chỉ vật đai bắp bà chia cha lô cừu na đại phẩm bùa ao thoa kê sa lô miên nẹ kha dương nó đại phẩm bùa dương chỉ sa mà nê nó nâng kìa hai thân lô cừu dương hai dương nâng khai từ chi an tê và sắc an tê vi sắc cả an tê và sắc rồi bỏ lô cừu nâng cứ sa rồi bỏ lô cừu nâng nô sa và na cha nẹ na nẹ sốt ao dương nâng lang kìa hai thân lô cừu sốt nâng phẩm pin chi bị khâu ô bà xàm bà tiên nâng kẻ hào thà nốt xà vàn à cha ô bà chia nẹ coi con rùm bây mưu tô cầm hò khó con tôi thông chui prai prap riêng bà đào dương nâng kẻ hào thà ô bà chia cha đai
บ้านที่เป็นเมียนอุปชีบกนังอาจารย์จันทร์ชีอุปชีเยียจ้าใช่อุปชีเยียจ้าไอ้จังเคยถ้าครูเมียนใบบุญปรามประเภทจราณะเนี่ยนาได้เปิงเรียนยืงแต่มามัดจัดตกถ้าครูมาชีวิตเนี่ยนาบ่มปูยืงแต่มามัดจัดตกถ้าครูมาชีวิตนานากรบถวายบังคมครูชมัวทาถวายบังคมตือขังทะบงบตือขังกาเมตดาใบดาบตือขังทะบงครูอาจารย์บตือขังเล็กบดแผลดีบตือขังจึงมัดสำลันบตือขังเลือดสามนาเปรียมบตือขังกร้อมเกี่ยวชมัวทาเตียสะกรรมมาโก้ถวายบังคมตือขังทะบงนั่งบนโลกในรัวเรียนเมียนชีวิตจูนปลายจูนตักจูนนมจูนจำในจูนไตรจูนสัจสปุตสายอางสบายปัจจัยเลยกะประกาไอ้เบอร์ประซองจังตมนกบำรองจีจิงฮันวันจนหรือกรมเล็กก้นเถื่อบอลโดยเป็นนังไอ้จังดาวดาสลับบะใบใจทานเตยยืงก็นอมขณีเถื่อจีบอลอตือก็ซอลเป็นจูนตื่นตีดนานาเถื่อแบบนี้เกี่ยหาอุท้านันนังไอ้ถวายบังกุ้มตือขังตะบงจีก้นซะดาวละอ้อรมเล็กนักดอลก้นกรูมันเงยเตยโหมลือโลกเตสนาเพื่อจานตะปีก้นใหม่ก้นใหม่อะไรยืงกัดปีกรูโนเมียนก้นหน้าไม้ตาครูเมียนก้นหน้าไม้คลาចូលលោកម្បានមកបរៀនយើងផងមិនក៏លោកជាគ្រូយើងញាតញោមដែលមកសមាទានសិលឯងថាដែលឯចូលលោកថាម៉េចខ្លះសីលេនសុកតੰយន្តិសីលេនភោកសੰពតិសីលេនពតੰយន្តិតាស្មាសីលੰវិសោធយេថាម៉េចថាបានឋានសួគ៌ក៏ព្រោះសិលបានភោកក៏សម្បត្តិក៏ព្រោះសិលទៅនិព្វានក៏ព្រោះសិលដែរបើអញ្ចឹងអ្នកទាំងអស់គ្នាអើយថែរក្សាសិលរបស់ខ្លួនឯងឲ្យស្អាតបរិសុទ្ធតែប៉ុណ្្នឹងទៅនឹងក្រាន់តលោកឲ្យអាវាតប្រប៉ុណ្ណឹងគ្រូមួយជីវិតគ្រូពិតប្រកបណាស់ហើយបើជាគ្រូរបស់យើងហើយអ្នកដែលរមិលគុណគ្រូអានឹងវិនិច្ឆ័យហើយហើយបើសិនជាអ្នកដឹងគុណគ្រូអានឹងរីកចម្រើនគុណគ្រូរងរឿងអាស្រ័យទៅលើមេត្តាអ្នកទៅលើកូនសិស្សកូនគុណអញ្ចឹងទៅដែររូបੰជីរតិមច្ចានាងនាមកោតាំងអ្នកជីរតិគេថារូបរាងកាយតែងចាស់ក្រមគ្រាស្លាប់បាត់ទៅណាប៉ុន្តែរូបលោកគ្រូឧបជាមេត្តាបៃតានេះកតញ្ញុកតគុណរបស់លោកនៅរស់នេះអត់បាត់បងអន្តរាយទៅណាទេរូបគ្រូបាត់ទៅគេឈ្មោះគ្រូនៅនឹងសះទាំងឡាយដែលមានកតញ្ញុនឹងគ្រូបាត់ជាអាចឲ្យពុនរាយនៅលោកទាំង3អីចឹងអត់រំលឹកគុណគ្រូអត់បានទេបើអ្នកចេះតបងចេះក្បាច់គុណចេះអីលបុកកតោកពើហាខ្លាក្រាបទ្វា3ទ្វា8ទ្វា4ក3លាក់កូនកលាបសក់ចិនចាក់សាបក្រាបជន់កកណោបាច់ផ្កាស្វាហែកដងខ្ចីអីយ៉ាងណាក៏ដោយឲ្យតែមុនចេញក្បាច់វាយគេរំលឹកគុណគ្រូសិនរហូតដល់សង្វៀនវាយបដល់សកលសរីនឹងគេត្រូវរំលឹកគុណគ្រូសិនដែរញោមមើលគាត់ណាចងេងចងាងចងេងចងាងអាខ្លះឯណានេះស្អីឯណាអ្នកវត្តកតុយអ្នកអីណាថ្វាយបង្គំគ្រូតាមបែបស្អីស្អីណោះអានឹងគេត្រូវរំលឹកអញ្ចឹងឯងអត់រំលឹកអត់បានទេអ្នកមុនអាគមអោមអាមប៉កែប៉កែល្បីល្បីសាបទៅវិញដោយសារតែភ្លេចគុណគ្រូហើយតែភ្លេចគុណល្មិលគុណគ្រូសាបអើយលែងប៉កែហើយអញ្ចឹងឯងតែមិនស្រួលទៅជាឈួតលបឡែគេហៅថាខុសគ្រូដើរដល់លបងយាក់ដើរទាត់លបងទាត់ដើមឈើទៅបន្លែបកោទៅគេហៅថាអូខុសគ្រូបាត់ទៅហើយណាអញ្ចឹងគ្រូនឹងសំខាន់ណាស់ត្រូវទៅរំលឹកគុណគ្រូហើយមិនឲ្យភ្លេចទេរៀនវិជ្ជាការផ្សេងផ្សេងគេថាបើណានាភ្លេចគុណគ្រូរៀនលើកក្រោយលែងចេះតែហ្មងអញ្ចឹងបានគេឲ្យរំលឹកគុណគ្រូយើងសរសើរគុណលោកគ្រូបន្តិចទៅចុះចង់ដឹងថាតើលោកគ្រូនឹងមានឧបការៈគុណលើសិស្សរបៀបណាខ្លះពីជំនាន់ដើមក្រោយសម័យអង្គរមកខ្មែរបែកបាក់សម័យលង្វែកមកជាន់ទៀតគេយកកពីក្បួនច្បាប់អស់អញ្ចឹងនៅសេះសល់សម័យនោះបាត់ដំបងយើងនៅក្រោមការត្រួតត្រាក្រោយលង្វែកមកទៀតនៅសម័យលោកម្ចាស់កានកាប់នោះកថាធនញញកថាធនឈុំមេតបប៉ដិននេះនោះសម័យកកើតវត្តប្រឡាត់នេះពេលដែលបាក់បែកខ្ទេចខ្ទីបាត់កពីដេកាសាលារៀនហ្នឹងມັນយើងរៀនចេញពីវត្តអីចឹងហើយនាំគ្នាទៅរៀនចេញពីវត្តទៅរៀនចេញមកគេហៅថាអសណូមោពុទ្ធាយោសទ្ធុមចេះតែទិញតាមគ្នាមកអីចឹងសួរមើលលោកយាយលោកតាចាស់ចាស់គាត់តន់ទៅរៀនចេញពីវត្តទាំងអស់គេចាត់ទុកប្រសងនឹងជាគ្រូសម្រាប់ជនជាតិខ្មែររហូតដល់សពថ្ងៃនេះកូនខ្មែរអនក្ខរភាពអនក្ខរជនមិនចេះអសអ្នកណាខ្លះអ្នកទទួលកំហុស
មែនរដ្ឋាភិបាលទាំងអស់ទេប្រសងនឹងក៏រួមចំណែកទទួលកំហុសដែរឆានចង្ហាន់ប្រជាពលរដ្ឋនឹងត្រូវតែមានភារៈនេតិជួយបង្ហាត់បង្រៀនកូនប្រជាពលរដ្ឋដែរនឹងនៅក្នុងច្បាប់ចែងរួចស្រេចអស់ទៅហើយអញ្ចឹងបើកូនខ្មែរល្ងិតល្ងងប្រសងមានកំហុសដែរអត់ជួយបង្ហាត់បង្រៀនគ្នាហើយបើយើងគិតពីដើមមករៀនចេញពីវត្តញោមដើមមើលមកស្រុកខ្មែរសាលារៀនសិតតែនៅក្បែរវត្តទាំងអស់សាលាបឋមសិក្សា 99% ដូចជាសាលាបឋមសិក្សាវត្តកែវវត្តអីចឹងទៅញោមមើលក៏ដែរសាលាឯងវត្តនៅតែក្បែរគ្នាអញ្ចឹងទៅមកពីអីមកពីកាលពីវិស័យក្រសួងសិក្សាធិការយើងមិនទាន់កើតឡើងនឹងមិនទាន់រឹងប៉ឹងនៅឡើយនឹងការសិក្សាអប់រំចេញពីវត្តទៅវត្តអ្នកកសាងសាលាវត្តអ្នកបង្កើតគ្រូហើយដល់ល្បែកបាក់ខូចខាតវត្តអ្នកកសាងអ្នកបង្ហាត់បង្រៀនចេញពីវត្តទាំងអស់អញ្ចឹងបានជាគេតែងទៅយកកូនមកផ្ញើនឹងលោកគ្រូគេថាប្រកេនណាប្រកេនទាំងអស់ទុកតែភ្នែកហែងឆ្អឹងឯងសាច់ឲ្យទាំងអស់អាកូននោះលឿអញ្ចឹងអង្គុយញាក់សាច់បើជាម៉ែឲ្យលោកវាយអញឲ្យខ្ទេចអស់ហើយទុកតែឆ្អឹងឯងមើលទៅអានឹងប្រកេនអញ្ចឹងឲ្យយកមកបានជាទម្លាប់កូនខ្មែរយើងច្រើនតែបានបួសបានរៀនមិនមែនតែខ្មែរទេណាញោមខ្មែរយើងអ្នកប្រាជ្ញចេញពីប្រសងប្រកែសម័យអង្គរអ្នកប្រាជ្ញជាង40អង្គជាង40អ្នកដែលចេញប្រភពពីពុទ្ធសាសនាបានធ្វើឲ្យសម័យនឹងរីកចម្រើនបង្កើតដល់សកលវិទ្យាល័យខ្មែរយើងគឺពូជអ្នកប្រែប្រត្រៃបៃដកចប់មុនគេលើពិភពលោកមានអាណាជាងខ្មែរទេខ្មែរប្រែចប់មុនគេឃើញតែអ្នកប្រាជ្ញចេញពីពុទ្ធសាសនាប្រទេសគេដូចជាសេរីលង្កាដូចឥណ្ឌាដូចបារាំងគេកាន់សាសនាដែរគេឆ្ងល់ជួបប្រទេសនឹងនៅឯណាមើលក្នុងផែនទីមិនឃើញផងឯងក៏ប្រកែមហ៊ានប្រែប្រត្រៃបែកដកចប់មុនគេដាក់ភាសាជាតិផងភាសាបាលីផងយកទៅផ្ទៀងមើលគ្រាន់តែឃើញអស់ចាបារាំងមួយនោះសុំធ្វើបន់ឆ្លងមុនគេទំប៉ោះពុំបានមកក្បាលធ្វើបន់ឆ្លងមុនគេធ្វើតែរួចហាយយកទៅដាក់នៅក្រុងប៉ារីសកូពីដាក់ពេញពិភពលោកខ្មែរប្រកែប៉ុណ្ណឹងហើយខ្មែរយើងប្រែប្រត្រៃបែកដកជាភាសាចិនឲ្យចិនទៅទៀតណែខ្មែរយើងពូជអ្នកសាងអង្គរវត្តប្រទេសគេជុំវិញល្បីល្បីយើងទៅរកមើលគ្មានពីណាចេះធ្វើអង្គរវត្តទេមានតែខ្មែរទេហើយខ្មែរយើងទៅរៀនពីប្រទេសណាមកខ្មែរមានឧត្តមគតិខ្មែរខ្ពង់ខ្ពស់ណាស់អីចឹងយើងគិតមើលចុះផ្សេងពីខ្មែរយើងមើលជប៉ុនចប់សង្គ្រាមលោកលើកទី2ខ្ទេចអស់ស្លាប់បាត់បង់អ្នកប្រាជ្ញអស់ជប៉ុនប្រមូលក្មេងយកមកដាក់វត្តរៀនចេញពីវត្តណាញោមរៀនចេញពីវត្តលោកខំបង្ហាត់ខំបង្រៀនរហូតជប៉ុនរីកចម្រើនឡើងទៅជាប្រទេសនៅក្នុងតំបន់អាស៊ីនេះខ្លាំងខាងបច្ចេកវិទ្យាម៉ាស៊ីនក៏ដោយគ្រឿងអេឡិចត្រូនិកក៏ដោយបើថាចេញមកពីជប៉ុនតានីហ្មងសំណង់ក៏ដោយផ្លូវអីក៏ដោយញោមក៏ដែរក៏ប្រភពចេញមកពីវត្តដែរហើយចឹងវត្តនឹងអ្នកណាជើងតសឯងក៏តែអ្នកបង្រៀនសាលាឯអ្នកបង្រៀនឬក៏ពហិអ្នកបង្រៀនប្រកាសជាលោកគ្រូហើយអញ្ចឹងលោកគ្រូនឹងណាទៅថាប្រសងហ្មងប្រសងអងណាបើមេមិនចាត់ចែងកូនចៅក៏មិនហ៊ានដែរប្រកាសជាមេសេគ្រេតចៅអធិការវត្តហ្នឹងឥឡូវរកគ្រូឃើញរកគ្រូដើមរបស់យើងឃើញហើយនៅនឹងប្រសងលោកមានតួនាទីអប់រំដល់កូនចៅខ្មែរតស៊ូលំបាកញោមខំណាស់តួនាទីរបស់លោកគេហៅថាសុវិនេតាំងវិនេតិបង្ហាត់បង្រៀនឲ្យមានចរិយាល្អគ្រាន់តែយកកូនមកផ្ញើមកលោកនាំបង្ហាត់នាំបង្រៀនល្អតាំងពីពាក្យសម្ដីកាយវិការអោនលំទោនញោមណាសុគីហាងគីហាបេនតេវិជាណាល្អល្អបង្ហាត់បង្រៀនណាតាំងពីណូមោពុទ្ធាយោសទ្ធំញោមមើលក្នុងសត្រាដូចជាសបិនកុមារអីយកកូនគេមកបង្ហាត់បង្រៀនតលចេះតលតដឹងអាចជាចំអង្គជាចំហរឹងមាំនៃប្រទេសជាតិបានហើយបានបញ្ចេញទៅឲ្យធ្វើការងារអញ្ចឹងលោកខំតស៊ូជួយសពបែបសពយ៉ាងទាំងអស់ហាសាពេតមុតាំងសមុខាយៈលោកបង្ហាត់បង្រៀនទាំងអស់វិជាដែលលោកចេះអត់មានលក្ខទេបង្ហាត់បង្រៀនឲ្យតែចេះដឹងអីតែងតែបង្ហាត់តែងតែផ្ចង់ផ្ដើមបង្រៀនណែនាំឲ្យសិស្សចេះយល់ដឹងដូចលោកដែរមិនមានគំនិតលាក់បំពួនអីទេទិសាសុមត្តមត្តាទិសាសុប្រតានង្ករោនតេណានានិយាយដើមកូនសិស្សនៅគ្រប់កន្លែងណាអីអត់ទេណាញោមណាអត់ទេហើយមិនតែប៉ុណ្ណឹងទេលោកថែមទាំងមត្តាមច្ចេសុបរិយេតេនតេនៅកដាចំណោមចំណោមគេតែងតែអួតពិសេសហ่าប៉ុន្តែនៅមុខអត់អួតទេគេថាពាកម្ដាយពាកគ្រូមានប្រៃមានជូរកំរពីរស់ជួនទាយឲ្យទៀបជួនទាយឲ្យខ្ពស់បើទាយឲ្យសាក់យុះទាយចុះកំខឹងនឹងមុខចឹងច្រើនហ្នឹងឯងវាកំជិលនេះវាគ្មានអាណាឲ្យកូននោះទេមានអាណាគេឲ្យចៅឯទេមានណាគេឲ្យកូននេះចេះតែបង្អាប់ចឹងហើយកើតទេប៉ិនតែសាក់នៅចំណុំចំណុំលោកធំលោកតូចអីកូនសិស្សអាត្មាហ្នឹងប្រកែណាឆ្លាតចឹងតិចទៅអង្គុយចិត្តឆ្ងាយអីលើគេនិយាយដើមពិសេសអត់បានទេរមសិយបាយមកការពារភ្លាម
និយាយអីអត់បានទេអូលោកតាគេនិយាយខុសថាលោកនឹងអត់សូវគោរពគ្រូទេលោកឯងទៅលេងមុនអត់មានទឹកតែគ្រូដោះសាផ្លិតថ្ងៃនោះវាឈឺនោះអានឹងវាដាល់ឃើញខ្វាយផងឯនោះវាឈឺការពារគ្រប់ទីកន្លែងទាំងអស់អីចឹងហើយលោកមានធម៌សំខាន់របស់លោកពិសេសដែលលើសពីអ្នកដទៃគេមិនឃើញញោមគេហៅថាម៉េចទី1បិយោគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ត្រង់ណាលោកមានធម៌7យ៉ាងញោមណាពិសេសជាងអ្នកដទៃបិយោគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ត្រង់តណាត្រង់តណេះយើងណែមានកូនផ្ទាល់ខ្លួនរបស់យើងនេះ2 3 4 5នេះកើតពីសាច់យើងផ្ទាល់ណាល្អូអាម៉េចខ្លះអាត្មាលឺតែញយយាយយាយអើយពិបាកណាស់ដឹកគុណហើយប្រលប់មិនតាន់នេះទៅបាត់ឯអាខ្លះប្រហោះកង់អាខ្លះប្រហោះម៉ូតូខ្លាចតែមានរឿងឯកណាពិបាកណាស់និយាយពីមួយទៅមួយនិយាយស្ដាប់សោះណកូនខ្លួនឯងផងឯងនិយាយមិនស្ដាប់ទឹកភ្នែកឲ្យចុះតម្រាំលោកគ្រូមិនមែនកូនលោកមិនមែនកើតពីសាច់លោកផងហើយលោកខំអោសទាញខំលួងខំណែនាំពិបាកប៉ុណ្ណាក្នុងសមន្តបាសាធិកាអធកថាព្រះវិន័យលោកថាមកដបងដោះក្អែលឲ្យទៀតនោះលួងសិតតបោខាអើឲ្យដោះកែលឲ្យធ្វើម៉េចឲ្យតកូនសិស្សស្រឡាញ់ដើម្បីអប់រំលួងកូនគេអញ្ចឹងកន្លែងវត្តនឹងកន្លែងទទួលភារៈទាំងអស់គួរឲ្យស្រឡាញ់ណាអង្កាលពីមុនអាត្មាលើគិរិះគុណលោកអើលោកអីមកទេសនាអីសឹកតែរឿងអេតរឿងអីលោកអីនិយាយអញ្ចឹងអញ្ចឹងនិយាយធម៌មិនទេមិននិយាយរឿងអេតបានប្រហែលថ្ងៃកូនកើតអេតចុះឡើងយឡើងគេលះបងចោលមកដេកនឹងវត្តលោកឲ្យបាយហូបបដែលវាអីចេះជួយលោកកោជួយផងលោកកោជួយផងអាត្មាជួយហើយទៅទេសនាប្រាប់ប្តីឲ្យអាត្មាទៀតលោកអីទេសរឿងអេតឥឡូវអេតខ្លួនឯងវាអញ្ចឹងអាចង្ហាយចង្ហាយបកុលមកវត្តអីអស់គេថាអានេះជ្រូកកចាត5ឆ្កែកញ្ចក6គេមកចាំឯងចង្ហាយអើចង់យកទៅវត្តដាក់វត្តក្តុលលោកប្រមូលឲ្យទាំងអស់អាចង្ហាយប៉ុណ្ណាយកមកមានខ្លះទៀតឈឺច្រើនលោកទៅបិណ្ឌបាត់និគុណឲ្យផ្ញើជំងឺទៅវត្តផងលោកយកមកទៀតនេះចាហើយដល់ឡាពេលដល់បន្ទុកអាកូនណានិយាយស្ដាប់ប្របាពេកហែងនិយាយស្ដាប់ពេកយកឲ្យទៅវត្តហ្មងឲ្យលោកលុតឯងម្ដងយកមកប្រគេនលោកឲ្យលោកលុតគេហ្នឹងតើអាកូនគេនិយាយលែងបានកែលែងបានហើយបានគេយកមកប្រគេនលោកវាមានអញ្ចឹងទៅទៀតហាហើយមិនតែប៉ុណ្ណឹងទេកូនខ្លះទៅជាវិកលចរិតខ្វាក់ខ្វិនខ្វងថ្លង់កកែលែងបាននៅផ្ទះក៏គ្មានការងារអីរីចម្រិតដេញឲ្យមកនៅវត្តលោកជួយឲ្យទាំងអស់អ្នកធ្វើដំណើរដាច់ផ្លូវដាច់សង្វែងកន្លែងណាមកឲ្យសម្រានឲ្យបាយហូបទៀតឲ្យមុងឲ្យកទេលខ្នើយទៀតទៅស្រួលស្រួលទៅវិញដោយស្បែកជើងលោកទៅបាត់ទៀតផងមិនដឹងទេអញ្ចឹងលោកជួយទាំងអស់អញ្ចឹងបានថាគួរឲ្យស្រឡាញ់មួយហើយគ្រូលោកមានចិត្តធ្ងន់ធ្ងន់ត្រង់ថាជួនកាលយើងអប់រំកូនគេងាយណាប្រហែលម៉ែគេមិនគេតមាត់ប៉ប៉ែឯងមិនឲ្យគេផងរឿងអីនិយាយតែមិនស្រួលប៉ែមកវិញឥឡូវបើលោកឯងប្រកាអញ្ចឹងលោកឯងមានជាងម៉ែខ្ញុំហ៎ហេប៉ែមកឥឡូវគេថាកូនចេះកូនគេរៀនប៉ាកែគេថាមកពីពូជគេប៉ាកែដល់ឡកូនគេរៀនមិនចេះរៀនរៀងអត់គេថាមកពីលោកគ្រូនឹងមិនបង្ហាត់មកពីលោកគ្រូនឹងបរៀនមិនដឹកដល់បានកូនអញវិញរៀនមិនចេះដល់ឡកូនគេគ្រូខំបង្ហាត់បង្រៀនចេះដឹងគេតែសើពូជគេឯណោះវិញលោកគ្រូឯនេះគ្មានគុណអីមិនតិចអត់ថ្មត់គេថាមិនថាទៅលោកគ្រូសង្ហៃលួងលួងសះតាអាត្មាលោបមើលធ្លាប់រៀនសូត្រដែរដឹងដែរទៅបរៀនជួងកាត់ហ៊ានស្ដីឲ្យសះស្ងួតទេខ្លាចចេញទៅវាស្កាត់វាយតាមផ្លូវអញ្ចឹងចេះតលួងលួងទៅកូនគេអ្នកធំយើងឯងអញ្ចឹងមើលអញ្ចឹងនឹងឲ្យគេថាលោកមានចិត្តធ្ងន់ណាស់គ្រូខ្ញុំណាហើយមួយទៀតភាវៈនយោគួរឲ្យសរសើរមនុស្សដែលយើងគួរឲ្យសរសើរគឺលោកគ្រូយើងនឹងហើយតស៊ូលំបាកណាស់ណាមួយអារឿងរងករបាយចាំឆ្នាំណាមួយក្រុមគ្រួសារណាមួយគិតខ្វល់ខ្វាយចង់ឲ្យសិស្សចេះសិស្សដឹងស្រាវជ្រាវខ្លួនឯងផងបរៀនដល់សិស្សផងសម័យរដ្ឋកម្ពុជាគេថាអនុវត្តទៅតាមអ្នកតេស្តអ្នកចេះអ្នកចេះច្រើនបរៀនអ្នកចេះតិចអ្នកចេះតិចបរៀនអ្នកមិនទាន់ចេះសោះចែករំលែកចំណេះដឹងគ្នាណាញោមណាអានឹងទី4ភវនយោគួរឲ្យសរសើរឯចំណែកខាងទី5គេហៅថាវត្តាលោកប៉កែពោលពាក្យលោកអត់ធ្មត់ទៅនឹងពាក្យឲ្យមានពាក្យអប់រំល្អពោលពាក្យពីរោះគួរជាទីស្រឡាញ់ចេះប្រកបទៅដោយអត្តន័យដែលក្នុងមួយទៀតនោះគេហៅថាកម្មភីរង្កតង្កតាជ្រៅពាក្យលោកមានន័យជ្រៅណាស់ស្រឡាញ់អាណិតអាសូរហើយធ្វើឲ្យកូនហ្នឹងធ្វើឲ្យកូនសិស្សហ្នឹងកុំឲ្យឆ្លោះគ្នាទៀតអញ្ចឹងបានជាចូលឆ្នាំថ្មីថ្មីឆ្ងល់ក្បាលក្បិលមហាព្រំកាត់ហើយយកទៅដាក់ក្នុងសមុទ្រអត់បានដាក់ក្នុងព្រៃអត់បានដាក់លើដីអត់បានខ្លាចឆេះទឹកឆេះដីរីងសមុទ្រហើយក្បាលហ្នឹងវាមានជាតិអីក៏ប្រកែម្លេះដាក់ទៅរីងសមុទ្រដាក់ទៅវាឆេះព្រៃថាជានិមិត្តរូបមិនចេះទេលោកជាអ្នកធំក្នុងការគោរពក្នុងការដឹកនាំបើដាក់ទៅត្បូងលំអៀងត្បូងហើយបើដាក់មកខាងជើងលំអៀងខាងជើងហើយអញ្ចឹងមិនដាក់ទៅទិសណាមួយទេដាក់ប្រឡោះកដាលឈរជាកដាលមិនឲ្យមានអកតេធម៌គឺមិនលំអៀង
យ៉ាងណាមិញលោកគ្រូយើងអញ្ចឹងចង់ឲ្យសិស្សចេះចង់ឲ្យសិស្សដឹងទាំងអស់គ្នាហើយកុំឲ្យឆ្លោះគ្នាបានគេថាឲ្យចេះកូនសិស្សហ្នឹងកូនសិស្សលោកគ្រូខ្លះកូនសិស្សយកទឹកតែមកឆុងឲ្យទៅលោកគ្រូដាក់អាសភៅធរនៅក្បែរហ្នឹងមានបល័យបកែតាណាទៅលោកខ្ទាស់ជើងធូបទុកនៅតែហ្នឹងលោកមិនមែនប្រាប់ថាឲ្យណែឯងយករៀនទេប៉ុន្តែបើប្រាប់ទៅតើកាលណាសិស្សនឹងរៀនចេះដឹងទៅទៅអួតអញលោកគ្រូឲ្យអាសិស្សដទៃថាចុះលោកគ្រូមិនក៏មកអញផងអញ្ចឹងលោកគ្រូរំៀងវានាំឆ្លោះគ្នាបើអញ្ចឹងបើកាលណាគេរៀនចេះដឹងខ្លួនគេអានឹងគេលួចរៀនខ្លួនគេលោកគ្រូចេះតែដាក់ខ្ទាស់ចោលអញ្ចឹងហើយបើសិស្សណាឆ្លាតឃើញក៏ដាក់ខ្ទាស់នៅតែណាបើកមើលតំណងប្រកបជាចំកន្លែងសំខាន់ណាប៉ុន្តែសិស្សពីដើមគ្រាន់សិស្សឥឡូវដាក់ខ្ទាស់ពីថ្ងៃមិនទាន់បើកផងសិស្សពីដើមទឹកតែគេថាតែចាស់តែលោកនេនតែខ្ចីតែលោកនេនអាត្មាជាឆ្ងល់អាម៉េចតែចាស់តែលោកនេនគេថាលោកនេនគ្មានទ្រព្យសម្បត្តិទេពីដើមឆុងតែប្រគិនលោកគ្រូទៅថ្ងៃហ្នឹងក្តាប់បានប្រមាណដាក់ប៉ុណ្ណោះថ្ងៃនេះក្តាប់បានរៀងច្រើនតែរៀងចាស់បន្តិចទៅឆុងខ្លួនឯងដែរដល់ថ្ងៃនេះក្តាប់បានតិចឆុងតិចអញ្ចឹងដែរអីចឹងញោមញាតលោកឲ្យចំណេះឲ្យមិនឲ្យមានទំនាស់នឹងគ្នាទៀតហើយលោកមានន័យជ្រៅពោលពាក្យជាទីស្រឡាញ់ឲ្យសិស្សចេះគិតឧបមាថាអស់ទឹកតែអញ្ចឹងទៅគេអំភិរង្កតង្កតាជ្រើងទៅដោយអាចលោកថាម៉េចលោកថាអានាងឯងមើលកំសៀវនេះធ្លុះគូតយកទៅមើលមើលអាកូនសិស្សនំមិនដឹងយកទៅប្រចាំងថ្ងៃមើលគ្មានធ្លុះទេលោកតាយកមកប្រគិនវិញអាដែលតាមពិតប្រាប់ថាកំសៀវនឹងវាអត់មានទឹកហើយដល់អាសាសវាយល់ឆ្លាតទៅវាដឹងថ្ងៃក្រោយស្ដាប់ពាក្យលោកមួយម៉ាត់ម៉ាត់យកមកគិតដល់គិតយល់ដឹងហ៎កំសៀវអត់ទឹកហ៎អញ្ចឹងជួនកាលឃើញអាដេញសបុកពីងពីងតាមអញ្ចឹងគាត់ច្រើនលោកតាសួរហើយគេធ្វើប៉ុនអីគេក៏គេចងបារម្ភមិនច្រើនម្ល៉េះអាកូនសិស្សនឹកឃើញអូសបុកពីងពីងទៅបោសបុកពីងពីងអញ្ចឹងទៅមានចេះខ្ញុំណាអានឹងគេហៅថាលោកមានសម្ដីវោហាអប់រំឲ្យសិស្សចេះឲ្យសិស្សដឹងជួនកាលទៅកំហុសតិចតួចទេប៉ុន្តែលោកចង់កុំឲ្យមានកើតលោកទឹកចិត្តធ្វើខ្លួនឯងប្រើកូនសិស្ស2ម៉ាត់3ម៉ាត់ប្រើមិនបានមិនខ្ចីប្រើធ្វើខ្លួនឯងដល់អញ្ចឹងសិស្សសង្វេគអូមកកើតទេតដើមលោកគ្រូធ្វើថ្ងៃក្រោយកុំឲ្យលោកប្រើដល់3ម៉ាត់តប្រើមិនបានលោកលែងប្រើឡើយហាហើយមួយទៀតណូអដ្ឋានេនយោជេតិចេះអីបង្រៀនអីតែងតែប្រកបផ្សំឲ្យសិស្សនឹងចេះឲ្យសិស្សនឹងយល់ដឹងទៅតាមគំនិតរបស់ខ្លួនចង់ឲ្យសិស្សចេះដឹងចង់ឲ្យសិស្សទលំទលាយណាស់ញោមគិតមើលមិនមែនកូនសាច់បកើតទេប៉ុន្តែលោកខំយ៉ាងហ្នឹងអីចឹងបានវាមានរឿងពពុទ្ធិសัตว์ដែលស្រឡាញ់សិស្សណាស់ពពុទ្ធិសัตว์ជាតិមួយនោះបួសជាតបោះរួចស្រឡាញ់សិស្សហូយស្រឡាញ់ដល់តបួសបានកូនសិស្សច្រើនចឹងទៅស្ដាច់នោះជ្រះថ្លាជាមួយតបោះនឹងនិមន្តពពុទ្ធិសัตว์ឲ្យមកចាំប្រសានៅក្បែរសួនក្បែរវាំងហិចកូនសិស្សនោះមិនសូវចេះនៅតែនឹងរត់ចេញអស់ទៅមួយម្ដងមួយម្ដងអស់ទៅនៅតែពពុទ្ធិសัตว์មកអងឯងជាប់ពាក្យជាមួយស្ដាច់ដល់តនឹកសះពេកនឹករាល់ថ្ងៃឈឺធ្ងន់ហ្មងឈឺឈឺឈឺពេតមកវាំងមើលអត់ជាសោះពេតណាក៏មើលមិនជាពេតណាក៏មើលមិនជាពពុទ្ធិសัตว์ប្រាប់ស្ដាច់ថាខ្ញុំអាត្មាខ្ញុំនឹងអត់មានជំងឺអីធំទេវានឹកសះឲ្យតែជួបសះទៅជាវិញហើយស្ដាច់នោះមិនទាន់ជឿសោះឲ្យពេតរាជពេតល្បីល្បីទៅមើលនៅតែមិនជាទៀតឥឡូវសាឡបងតាមឥឡូវឲ្យទៅជួបសះមើលដាក់ឲ្យរាជបរោះសែងទៅសែងទៅជួបដល់កូនចៅសះគុណលោកស្រាប់តែមកតែមកថ្វាយគុំមួយលោកគ្រូសុខសប្បាយទេអូលោកគ្រូសុខសប្បាយទេខ្លះច្បាច់ជើងខ្លះច្បាច់ដៃតែមួយថ្ងៃនឹងជាតែម្ដងខ្ញុំមើលឃើញទេនឹងវាមានរឿងអញ្ចឹងបានគេថាគ្រូតែងតែនឹកដល់សះអញ្ចឹងខ្លាចតែសះទេមិននឹកដល់គ្រូបានតែបង្ហាត់បង្រៀនយូរយូរចេញផុតទៅពីនេះទៅដើរជួបគ្នាមិនស្រួលមិនដោះមួកផងមិនស្រួលពើងទ្រូងដាក់ទៀតបើជិះម៉ូតូឯងជិះបុកងាក្រោយទៀតនោះអីចឹងប៉ណ្ណិលោកគ្រូមិនថាអីទេហើយពីដើមសឹកទៅក៏ដោយនៅតែជួយភួរស្រែឲ្យលោកគ្រូទៀតណាអីចឹងបានជាពីដើមគេរៀនមន្តគមអីបកែបកែណាគេនៅកាន់តំណមជាប់ឥឡូវនិយាយពីពាក្យគ្រូវិញអ្នកណាគោរពពាក្យគ្រូនឹងរីកចម្រើនធ្វើតាមគ្រូនឹងរីកចម្រើនប៉ុណ្ណោះកុំធ្វើតាមខុសវាមានអ្នកធ្វើខុសអីចេះលោកគ្រូបាទធ្លុះនឹងលោកគ្រូសបអលឹកលោកគ្រូបាទធ្លុះនឹងពីដើមបាទលោកនឹងធ្លុះដល់ទៅលោកឆានហើយលោកលើកបាទនឹងប្រចាំងមើលពលឺថ្ងៃមើលវាធ្លុះប៉ុណ្ណាហើយចេះតែលើកមើលចឹងរាល់ថ្ងៃដល់ទៅលោកសកុតបាទទៅឡើងកូនសិស្សម៉ងធ្វើសក្រិចកូនសិស្សនោះអត់បានចេះដឹងវិន័យអីទេនឹកថាអើទៅសក្រិចគេលើកបាទចឹងមើលក្រោយទៅឆានហើយគេលើកលោកឆានហើយលើកមើលរាល់ថ្ងៃចឹងដែរប៉ុន្តែបាទលោកអត់ធ្លុះទេមកពីលោកមុនលើកចឹងដែរបានលោកលើកតាមទៅហើយចេះហើយចឹងបានអាគ្រូដឹកសេះគ្រូបាក់ជើងសេះទៅធ្វើបាក់ជើងតាមហ្នឹងខ្ញុំណាគ្រូបង្រៀនសេះនោះហើយលោកគ្រូសបអលឹកហ្នឹងលោកម្អងហ្នឹងកើតប្រកាំងចេះតែឈឺប្រកេះ
ពួកកើតប្រកាំងនឹងក្តៅឡើងប្រកាចុះហើយអតិពលគឺឈឺប្រកេះដល់តែលោកក្តៅប្រកេះបានអាសបកអលឹកនឹងអលឹកទុំទុំលោកខ្វៀលយកសាច់ឆានអស់ទៅនៅអាសបកតិចតិចយកមកពាក់លើប្រកេះហើយឲ្យវាតិចដល់តែលោកសកុតទៅឡើងមកអង្គធ្វើសក្រិចតយកលំនាំតាមផ្លែតឲ្យតែបានអលឹកខ្វៀលឆានឯអស់យកមកពាក់អង្គគេដែរអាគេពាក់មុនគេកើតប្រកាំងឯងឥឡូវគ្មានកើតប្រកាំងអីទេពាក់ប្រកេះអង្គគេដែរអវិស្មានសក្រិចគេតែងតែពាក់អញ្ចឹងអានឹងគេហៅថាយកលំនាំតាមខុសដូចជាឧបមយិកាល្ងឹតល្ងងខ្លៅហើយកាលពីសង្គេយនីទី2ព្រះអរហន្តទាំងឡាយប្រាប់ហើយកັບបច្ចេកັບបតិអចិន្នកបោកុំឲ្យចេះតែធ្វើតាមលំនាំគ្រូទាំងខុសនោះឬពិចារណារហេតុរផលកុំឲ្យអាងថាបុរាណខ្លះខុសដែរពីព្រោះកាលពីបែកសម័យលង្វែកទៅរៀនតាមវត្តរៀងខ្លួនយល់ខុសគ្នាបកកើតជាកពីខុសគ្នាខ្លះចឹងទៅឥឡូវបើយើងនិយាយពីពាក្យត្រឹមត្រូវហើយយើងមិនធ្វើតាមនឹងវិនិច្ឆ័យណាញោមអាត្មាចំណាំមើលអ្នកដែលរមិលគុណគ្រូវិនិច្ឆ័យហ្នឹងញោមមួយម៉ាត់ក៏ដោយពីរម៉ាត់ក៏ដោយនៅពីមុនរឿងពពោតិសាស្ត្រចេះធ្វើស្វាយអាស្វាយហ្នឹងធ្វើដាក់ថ្នាំដាក់បកាត់ពូជយ៉ាងម៉េចទេផ្លែអដូវណាក៏ផ្លែដែរឃើញគេបានលក់ស្វាយបានលុយរហូតអញ្ចឹងចិញ្ចឹមម្ដាយបរោះម្នាក់នោះមកសុំរៀនដែរពពោតិសាស្ត្រនឹកថាងឲ្យវារៀនមិនកើតទេអាគាត់នេះល្មលគុណណាចេះទៅមិននឹកនាដល់គុណឯងសោះបើអញ្ចឹងកុំឲ្យវារៀនដល់តែមិនឲ្យរៀនឯនេះអំបោពេកទៅសុំម៉ែសុំឪឲ្យជួយអំបោផងចង់រៀនណាដល់តែទៅម៉ែឪក៏មកជួយអំបោមែនកូនអើយកូនពង្រៀនគេផងទៅកូនហោះដល់តែម៉ែឪជួយអំបោទៅហើយក៏ពង្រៀនបានតែចេះដឹងធ្វើស្វាយនឹងពិតប្រកបចេញទៅល្មលគុណគ្រូហ្មងខ្លាចអន់ទៅដល់ស្រុកគេទៅធ្វើស្វាយលក់គេសួរថាណាឯងចេះពីណាមកមិនហ៊ានប្រាប់ថាចេះពីលោកគ្រូនឹងណូរៀនពីកតសិលានោះមកខ្ញុំចេះពីកតសិលានោះមកណែវាខ្លាចអន់បើប្រាប់ថាឯងរៀនពីគ្រូនឹងទៅអន់ដោយលោកតាមួយចំនួនអញ្ចឹងគាត់រៀនពីលោកអង្គនេះឬរៀនពីតានោះប៉ិនដល់ពេលគាត់ចេះគាត់ថាគាត់ចេះពីនេះពីនោះមកទេគាត់មិនហ៊ានថាចេះពីតានឹងមកទេខ្លាចអន់អញ្ចឹងណាហើយដល់ហើយអញ្ចឹងមានឯណាមុនអាគមចេះធ្វើស្វាយនឹងសាបទៅសាបទៅរហូតក្រលហេមលហាមតោកយ៉ាលំបាកវេទនាតលតែស្លាប់ញោមមើលឃើញណាអត់រីចម្រើនសោះរមិលគុណគ្រូពពោតិសัตว์រំលឹកមួយទៀតកើតជាអ្នកដេញចបៃដេញចបៃបានលុយមកចំម្ដាយឪពុកចាស់ចាស់ឃើញដេញចបៃច្រៀងព្រោះអញ្ចឹងបរោះម្នាក់ទៅសុំរៀនទៀតហើយសុំរៀនដេញចបៃដែរដល់ពពោតិសัตว์មើលចរិតទៅមិនកើតទៅមកតែបរៀនវាចេះដឹងប្រកបជាវិរមលគុណឯងមិនបាច់បរៀនទេហើយអញ្ចឹងជាតែសុំតវ៉ាទៅអង្វរដល់ម្ដាយឲ្យម្ដាយឪពុកជួយម្ដាយឪពុកមកអង្វរទៀតណាកូនអើយជួយបរៀនគេទៅកូនបានតែបរៀនចេះដេញស្មើនឹងលោកគ្រូមិនត្រឹមតែប៉ុណ្្នឹងឯងលោកគ្រូរកការងារឲ្យធ្វើទៀតឲ្យទៅធ្វើការក្នុងវាំងឯនេះគណិតលោបកើតឡើងញោមអង្ការមិនទាន់មានលុយដូចគេថាអង្ការក្តៅរវែកដល់លទ្ធជាលោកងដៃអង្ការមិនទាន់មានលុយមានកាក់គ្រប់គ្រាន់ចេះគោរពអណេបអណបគ្រូដល់ឡបានរៀងលុយគ្រាន់បន្តិចបាបរៀងមើលងាយគ្រូថ្ងៃមួយទៅសុំស្ដាច់សុំតម្លើងប្រាក់ខែស្មើលោកគ្រូមកចេះប្រហែលឲ្យគ្នាទេដាច់ថាវាមិនដែលណែឯងសិស្សវាមិនដែលចេះដោយគ្រូអញ្ចឹងបានជាគ្រូក្បាច់គុណគេច្រើនលាក់មកក្បាច់ទុកគេមិនបរៀនឲ្យអស់ទេពីព្រោះសិស្សខ្លះល្មើលគុណអញ្ចឹងដល់អញ្ចឹងទៅហេខ្ញុំចេះដូចទៅលោកគ្រូដែរអញ្ចឹងស្ដាច់ថាណែឯងចេះមែនទេបើអញ្ចឹងយើងដាក់ប្រឡងគ្នាស្អែកបើសិនជាណែឯងចាញ់លោកគ្រូណែឯងយើងសម្លាប់ចោលក៏ប្រកាសប្រជាជនស្អែកដាក់កម្មវិធីប្រឡងគេដាក់បោះស្បុកប្រហែលជាកំពស់ហ្នឹងអញ្ចឹងទៅមកគូនតឹមគ្នាប្រកាសឲ្យមហាជនមកមើលឲ្យបន្ទុកមហាជនមកមើលគេប្រឡងដេញចបៃច្រៀងពពោតិសัตว์នឹកឃើញថាអញចាស់ហើយពង្រៀនអស់ក្បាច់ទៅវាហើយទៅច្រៀងក៏មិនឈ្នះវាដែរវាក្មេងជាងអញកំឡាំងមានសម្លេងវាប្រុសមុខក៏ចាញ់បើចាញ់ស្អែកគេសម្លាប់ចោលអដាលខ្មាស់គេទៅចងកសម្លាប់ខ្លួននេះហើយទៅរៀបចងកនឹកឃើញអ៊ូម៉ែបើអញស្លាប់ទៅបានពីណាចាំម៉ែចាំឪបើរាល់ថ្ងៃដើរដេញចបៃយកមកចាំម៉ែឪបើអញស្លាប់ទៅបានឯណាចាំហេមិនកើតទេត្រឡប់មកវិញមកដេកបបាក់ចិត្តទៅមួយជើងទៀតហេខ្ជិលរស់ខ្មាស់គេបើកងអាស្អែកគេសម្លាប់អដែលទៅចងកទៅរៀបប្រចងនឹកឃើញម៉ែឪទៀតទៅហើយមកហើយទៅ7ដងក្តៅឆេវដល់ប៉ានប៉ានអង្គុយអត់សក់ក្តៅម្លេះងាកចុះរមកមើលដឹងរឿងចុះមកតែហ្មងប៉ានថាលោកគ្រូកំភៃខ្ញុំនឹងពីជាតិមុនជាកូនសិស្សលោកគ្រូដែរប៉ានថាខ្ញុំមិនមែនល្មើលគុណទេខ្ញុំដឹងឥឡូវខ្ញុំនឹងជួយលោកគ្រូលោកគ្រូទៅប្រឡងចុះមិនមិនចាំមើលខ្ញុំធ្វើមិនចាំធ្វើតាមខ្ញុំនឹងជួយលោកគ្រូឡើងលើបោះស្បុកមកគូនទៅគ្នាប្រហែលកពស់ហ្នឹងហើយចឹងទៅគាត់អង្គុយដេញចបៃសងខាងជ្រៀងប្រឡងគ្នាទៅដបងស្មើគ្នា
ប៉ាននេះណោះហោះវាវមកដល់កាន់អាចបៃតឹបមួយមកចំកាំងនៅពីលើហ្នឹងនៅពីមុខហ្នឹងមហាជនមើលអត់ឃើញទេប៉ាននៅគ្រូមើលឃើញប៉ានអង្គុយចំកាំងពីលើខ្យល់នៅពីមុខលោកគ្រូហ្នឹងដេញចំបៃមួយដែរដេញព្រោះស្មើគ្នាទៅប៉ានបដាច់ខ្សែចំបៃមួយប៉ាត់ខ្សែប៉ិនណាខ្ញុំណាបើយើងថាចំបៃហ្មងណាងាយស្ដាប់បដាច់ប៉ាត់លោកគ្រូឃើញអញ្ចឹងបដាច់តាមមួយប៉ាត់នៅតែខ្សែ4អញ្ចឹងទៅអ៊ូកាន់តែព្រោះឡើងព្រោះឡើងព្រោះឡើងប៉ានបដាច់មួយប៉ាត់អីនេះលោកគ្រូនេះបដាច់មួយប៉ាត់តាមទៀតកាន់តែព្រោះឡើងទៀតបដាច់នៅសល់តែខ្សែមួយនិយាយពីព្រោះអើយព្រោះភ្លេងទៅបានបញ្ចុះជាមួយព្រោះណាស់អីគ្រូអីខាងកូនសិស្សឯណោះដូចជាសាបអលៀបបាត់ព្រោះអលីងាកមកមើលគ្រូធ្វើម៉េចក៏ព្រោះម្ល៉េះអូបដាច់ខ្សែចៃដែរអញបដាច់តាមសិនបដាច់ខ្សែមួយប៉ាត់ដេញទៅអនសំឡេងឡើងកត្រាក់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 បដាច់មួយប៉ាត់ទៀតដេញទៅកត្រាក់កត្រាក់កត្រាក់បដាច់មួយប៉ាត់ដេញទៅកត្រាក់កត្រាក់បដាច់អស់នៅសល់ខ្សែមួយលែងមានបែបលែងមានបត់ដាញ់ជាបៃមិនតាន់ជាប់ផងខ្សែពួរបោះមកតាក់កហ្នឹងមកអូយគ្មានខ្មេះទេអាអួតទៅតាក់កម្នាក់ម្ដាយម្នាក់មួយជើងម្នាក់ម្ដាយម្នាក់មួយជើងស្លាប់ធ្លៀមនៅទៅនឹងខ្ទេចឆ្អឹងខ្ទេចសាច់អស់ញោមមើលឃើញដែរឲ្យផលភ្លៀមភ្លៀមទៅល្មិលគុណគ្រូអត់ដឹងអីញោមមើលឃើញដែរវាអញ្ចឹងបានគេថាមិនបានទេអ្នកណាភ្លេចគុណគ្រូនេះវិនាសធំធេងណាស់ហើយរឿងរ៉ាវមានច្រើនបំផុតអ្នកដែលរមិលគុណគ្រូនឹងវាទៅជាវិនាសដូចក្នុងរឿងកពីមៀងកលដ្ឋទីពនីនោះលោកតាបោះអីសៃទៅស្រង់សัตว์លងទឹក3នោះកូនស្ដាច់នោះមួយអង្គពស់នោះមួយកដលនោះមួយស្រង់ចេញមកពីក្នុងទឹកហើយដល់តែឃើញពស់ហើយនឹងកូនកដោនឹងកូនកដលនឹងវាលងាពេកដាក់ភ្លើងឆ្អើឲ្យកូនកដលឆ្អើរូលឲ្យពស់នឹងរកចំណីអាហារឲ្យពស់នឹងឲ្យវាច្រើនជាងមនុស្សនឹងព្រោះឯនោះវាទន់ខ្លាំងជាងកូនស្ដាច់នឹងរស់ផុតពីទឹកមកហើយលមិលគុណហ្មងនឹកឃើញដល់តែពេលខ្លួនឯងជាស្រួលបួលត្រឡប់ទៅនគរវិញបានធ្វើស្ដាច់ឲ្យគេយកលោកគ្រូនឹងទៅសម្លាប់ថាលោកគ្រូនឹងមិនអើពើនឹងអញទេអង្កាលពីជួយសង្គ្រោះអញជួយសង្គ្រោះសត្វមុនជួយសង្គ្រោះកដលមុនពោះមុនអញជាមនុស្សជាកូនស្ដាច់លោកមិនអើពើនឹងអញមុនទេបើអញ្ចឹងត្រូវសម្លាប់លោកចោលមានឯណាញោមទីបំផុតអ្នកសម្លាប់មិនទៅសម្លាប់លោកគ្រូនឹងអីសម្លាប់ស្ដាច់នឹងចោលដាច់ពូជទល់អសពថ្ងៃទៅនឹងមកពីអីថាមកពីនឹងឯងរមិលគុណនេះក្នុងមៀងកលតិពនីនិយាយចឹងឯក្នុងអសរសាសអសរសិលខ្មែរអ្នកដែលរមិលគុណគ្រូមិនដែលឃើញចម្រើនទេក្នុងប្រវត្តិសាស្ត្រខ្មែរញោមបានដឹងលឺហើយអំពីដេជោដាំដិនឯនោះអំពីដេជោមាសដេជោយតឯនោះហើយបើនិយាយអំពីដេជោមាសពីដើមនេនមាសនិងនេនលៃនៅមាសចេញពីស្រុកសំរោងតងទៅបួសរៀននៅកំពង់ធំនៅវត្តត្រៀលស្រុកបារាយជាមួយនេនលៃរៀននេនលៃកំណត់ក្បត់លួចយកកពីលោកគ្រូលួចយកទៅរៀនចេះប្រែកលាជាគ្រួចរួចលួចហោះយកទៅរៀននៅខាងភ្នំជីភ្នំលឿងហើយចឹងទៅបានរៀនប៉ាកែមែនតែនទៅក្បត់ជាតិត្មងបកកបកើតបមកវាយរំលំប្រទេសកម្ពុជាដើម្បីយកអំណាចហើយចឹងលោកគ្រូដឹងថាអូនេនលៃនឹងក្បត់ទៅអញ្ចឹងក៏បង្រៀននេនមាសឲ្យចេះវិជាទុបតុលនេនលៃនោះគេសឹកទៅគេតាំងខ្លួនជាបល័យកងចាក់ដើរប្រមូលទ័ពរហូតដល់ជ្រោយចង្វានេះយកមកវាយរាជធានីភ្នំពេញវាយអត់បានឯណាទីបំផុតវិនាសខ្លួនឯងទីបំផុតខ្ញុំគាត់ដែររមិលគុណគ្រូក្បត់គុណគ្រូទីបំផុតវិនាសយ៉ាងហ្នឹងហើយនៅក្នុងប្រច័នគោរពលោកគ្រូប្រាប់លោកគ្រូថាត្រឡប់នឹងបើមិនទាន់ដល់វាំងកំបើកឲ្យសោះហើយផត់ទៅពីលោកគ្រូទៅអូខ្មែរទេពាកលោកគ្រូវាដល់វាំងហើយមិនដល់វាំងដូចតែគ្នាទេបើកតែនឹងក៏តែបានដែរបើកផ្លាច់ដល់តែបើកហើយទៅឯណាទីបំផុតមិនជួបទុកជួបលំបាកជួបយក្ខណីញោមគាត់ដែររងទុកលំបាកក្នុងខ្សែរឿងហ្នឹងអាហ្នឹងមកពីអីថាមកពីផ្លិចបណ្ដាំគ្រូមិនជឿពាកគ្រូមានច្រើនណាស់តាំងពីរឿងទឹករំផ្ការំក្នុងអសរសាស្ត្រខ្មែរក៏ចឹងដែរគេថាឲ្យតមបើលឺសំឡេងហៅកុំឲ្យឆ្លើយកុំឲ្យកំឲ្យសួរនំកំឲ្យទៅបដិសន្ធារៈរយៈជាមួយឯងមិនស្ដាប់ចេះតរឹងទៅដល់ចឹងហើយទីបំផុតវិនាសមិនគោរពគុណគ្រូនិងវិនាសហេតុនឹងយើងឃើញហើយឯដេជោមាសដែលគោរពគុណគ្រូធ្វើការយ៉ាងល្អទីបំផុតឡើងជាដេជោបរារាជឡើងជាដេជោមាសការពារស្រុកខ្មែរមានភាពល្បីល្បាញទល់អសពថ្ងៃនិងអ្នកគោរពគុណគ្រូអញ្ចឹងដែរញោមញាតិពុទ្ធបរិស័ទដោយសារថាលោកគ្រូមានគុណអញ្ចឹងបានយើងនាំគ្នាធ្វើបុណ្យចម្រើនប្រជជនប្រគេនលោកគេថាយើងទាំងអស់គ្នាត្រូវគោរពទៅតាមទួលនីតិរបស់យើងឧទ្ធានេនៈ
ពេលយើងត្រូវគោរពក្រោកទទួលលោកនិមន្តទៅនិមន្តមកក្រោកទទួលខ្ញុំណាបច្ចុកមនេនអ្នកចូលបម្រើការងារកប៉ិចកប៉ុកអីកំឲ្យមានការល្អូការតំអីចេះជួយបង្រើទៅហោះហើយមិនតែប៉ុណ្ណោះទៀតសោតទេសសោះសាយយៈលោកស្ដីលោកបដៅពាក្យគ្រូតគ្រៀតអាមិចក៏ដោយស្ដាប់យកពាក្យលោកដោយគោរពបរិចារិយាយៈចេះច្បាច់ដៃច្បាច់ជើងទំនុកបំរុងផ្ចង់ផ្ដាមចង្ហាន់វ័នជន់សពបែបយ៉ាងសកាច់ចាំងសពុកហានៈបដិបដិណែបដិបដិកហាយៈទទួលយកចំណេះវិជ្ជាពីលោកបង្ហាត់បង្រៀនមកនឹងកុំឲ្យវិនាសខ្ចាត់បាត់ខ្ចាយឆ្ងាយបាត់បងទៅទោះបីកពីដីកាអសក្បួនច្បាប់អ្នកគេថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកថែរក្សាការពារអញ្ចឹងទៅបានថ្ងៃនេះយើងគោរពឲ្យរំលឹកនឹកគុណធ្វើបុណ្យចម្រើនបជនប្រគេនដល់ព្រះគ្រូចម្រើនបជននេះគេថាកូនសិស្សមានកតញ្ញូ3យ៉ាងទី1និច្ចកតញ្ញូបានដល់កូនសិស្សដែលនៅនឹងវត្តក្តលផ្ទាល់បង្រើព្រឹកល្ងាចចង្ហាន់វ៉ាន់ជន់អានឹងនិច្ចកតញ្ញូខ្ញុំណាឯកាលកតញ្ញូកូនសិស្សនៅឆ្ងាយឆ្ងាយយូរយូរមកម្ដងនាំគ្នាទំនុកបំរុងផ្ចង់ផ្ដាមបាននេះបាននោះមកប្រគេនអញ្ចឹងទៅឯចំណែកទី3បកាសនៈកតញ្ញូធ្វើបុណ្យប្រកាសដូចថ្ងៃហ្នឹងហៅសិទ្ធិទេវតាគ្រាន់តែរៀបទេសនាហៅមកអស់ឲ្យទេវតាជួយដឹងជួយឮថាកូនចៅគេមានធម៌កតញ្ញូគេសុំខមាទោសពាក្យពេចកំហុសខុសឆ្គងកុំឲ្យជាប់កម្មជាប់ពៀទៅលោកខាងមុខហើយគេបានធ្វើប្រកបទៅដោយកម្ម3ទី1នោះគេហៅថាអាយុវត្តគេហៅមានធម៌កតញ្ញូប៉ុណ្ណេះទៅទីណាទេវតាមានទឹកធិយល់ដឹងឆ្លៀវឆ្លាតឆ្លៀសរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានខ្លាយយានប្រៃរាជបណ្ឌិតសីលៈសម្បទាមានចរិយាមានរយិតល្អសកុតសកុំសំសួនសនំសនួនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងសាក់យួរហើយភោគៈសម្បទាមានទ្រព្យសម្បត្តិមិនខ្វះមិនកលាស់ចេះតែរស់ទទួលទានមានបានទៅកន្លែងណាទេវតាតាមថែរក្សាមិនតែប៉ុណ្ណោះទៀតសោតកាលសម្បត្តិកាលណាដែលស្រុកមានសង្គ្រាមចម្បាំងរាំងជលគេមិនឲ្យទៅកើតញោមណាកតិសម្បត្តិគេបាត់ផ្លូវ4ចិត្តនរក1ប្រេត1ដេរឆាន1អសូរកាយ1សំបីមានប៉ាសពតក៏គេមិនឲ្យទឹកថាការវីសាទៅដែរបើអ្នកមានគុណមានធម៌កតញ្ញូក្នុងខ្លួនចេះអត់ឲ្យប៉ាសពតអត់ឲ្យវីសាទៅនរកទេគេបាត់ចិត្តទៅផ្លូវ4ហ្នឹងកុំចង់តវ៉ាហើយឧបធិសម្បត្តិកើតឡើងលែងខ្វាក់លែងខ្វិនលែងខ្វងលែងថ្លង់លែងកោលែងវីវវក់ឈួតហើយញោមអីចឹងញោមញាតិពុទ្ធបរិស័ទទេសៈសម្បត្តិកើតឡើងក្នុងប្រទេសណាមានភាពតិចតជុំមានពុទ្ធសាសនាអាចធ្វើបុណ្យសុនទានភ្ជាប់និស្ស័យជាមួយគ្នាតទៅទៀតអញ្ចឹងដែរអីចឹងញាតិញោមជាពុទ្ធបរិស័ទឲ្យមុននឹងបញ្ចប់ពធទេសនាខ្ញុំបការណាអាត្មាភាពក៏មិនភ្លេចដល់ឧបាសកសង្ឃវត្តនិងឧបាសិកាមលតាវដែរដែលគាត់តែងតែបានជួយទំនុកបម្រុងដល់ខ្ញុំបការណាអាត្មាភាពជារឿយរឿយរហូតមកមិនតែប៉ុណ្ណោះទៀតសោតកាលពីព្រឹកមិញនេះក៏បានទទួលប៉ុណ្ណាទទួលដំណឹងអំពីញោមមាសសូណារ៉ានៅសហរដ្ឋអាមេរិកបានមានទធាជ្រះថ្លាដឹកនាំពុទ្ធបរិស័ទដែលគេចូលចាប់មគ្គផលកសាងកុដខ្ញុំបការណាអាត្មាភាពនឹងពីព្រោះថាខ្ញុំបការណាអាត្មាភាពនឹងវាយកុដអស់ហើយវាចាស់ពុកថុយហើយកំពុងកសាងនៅភ្នំពេញនឹងហើយអញ្ចឹងមិនទាន់បានចាក់គ្រឹះទេកំពុងប្រមូលកតិចថ្មហើយក៏មានសប្បុរសជនចូលចាប់មគ្គផលមានជាហោហែដូច្នេះអ្នកដែលចូលតាមញោមមាសសុនរានោះមានឧបាសិការតសៀងនិងខេវិនព្រមទាំងបុតចំនួន100ដុល្លារឧបាសិការតសក់និងមួងរំចំនួន100ដុល្លារឧបាសិការតសក់និងមួងរំនេះដែរបានបវារណាបច្ច័យ4ចំនួន40ដុល្លារហើយឧបាសិកាស៊ីនួនផាបានចូលកសាងកុដិចំនួន40ដុល្លារដែរឯញោមឧបាសិកាមុំរត់ប៉ុណ្ណាហាមុំរត់បានបូជាបឋមទេសនាចំនួន5ដុល្លារដែរអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គមានប្រាថ្នាពរណាប្រយោជន៍ណាសម្បត្តិណាក៏សូមលើកឡើងកងការមហាកុសលនេះប្រគេនប្រគុណម្ចាស់អតីតបច្ច័យអធិការវត្តគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋជាពិសេសសម្ដេចព្រះសង្ឃរាជអ្នកប្រាជ្ញល្បីល្បីចំនួនជួនណាតហួតតាតអ៊ុំស៊ូលវីអែមប៊ូពៅអុចរស់ប៉ុនសំភិចអ៊ីវទួតតៅអានជាដើមដែលលោកបានតស៊ូបូជាពលីជីវិតដើម្បីបបហេតជាតិសាសនាការពារសាសនាជាមរតកឲ្យយើងមកប៉ុណ្ណេះនិងប្រគេនថ្វាយកុសលនេះដល់អតីតព្រះមហាក្សត្រក្សត្រក្សត្រាក្សត្រិយានីវរៈជនវរៈនារីបូជាពលីជីវិតដើម្បីបបហេតការពារជាតិមានណតាឃ្លាំងមឿងមានណតាតបងកញ្ញុងជាដើមជួយអនុមោទនាកុសលផលបុណ្យនេះព្រមទាំងយុទ្ធជនដែលពលីជីវិតបូជាដើម្បីការពារដល់បូរណភាពដែនដីខ្មែរប
បូជាពលីជីវិតនៅឯខេត្តព្រះវិហារតាមបន្ទាត់ព្រំដែនក្តីយុទ្ធជនដែលកំពុងតែឈរជើងនៅក្តីក៏សូមឲ្យទទួលការកុសលផលបុណ្យនេះតម្លើងរិទ្ធតម្លើងអំណាចក្លាហានការពារមរតកដែនដីខ្មែរឋិតថេរជេរកាលនិងរឹងប៉ឹងតរហូតទៅឯសង្គមផ្ទៃក្នុងសូមឲ្យអស់លោកគ្រប់ក្រសួងគ្រប់ស្ថាប័នសម្ដេចឯកឧត្តមលោកជំទាវសម្រាប់កិច្ចការងារទាំងឡាយទាំងពួងប្រកបដោយសុភវិនិច្ឆ័យនិងគតិបណ្ឌិតខ្ពស់ខ្ពស់ញោមញាតិជាពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គមានប្របីដាសងខេត្តបាត់ដំបងជាដើមចូលសុកក្នុងពុទ្ធសាសនាបរិបូរដោយបជនមេទីឃាយុវែងយឺនយូរកុំឲ្យមានរោគគេអាពាធបៀតបៀនមោះមីភ័យអសន្នអន់ក្រឡើយប្រគុណម្ចាស់ញាតិញោមជាពុទ្ធបរិស័ទមកជួយខ្នះជួយខ្នែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លស្លុកថែមប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភឿបំរើប្រសងប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចទាំងអស់យើងទាំងអស់គ្នាជាកូនចៅផៅសន្តានព្រៀងលៀនសូមលើកឡើងនៅម្រាមដៃ10ប្រសពប្រណមប្រគំដើម្បីប្រមូលកងការមហាកុសលនេះប្រគេនប្រគ្រូប្រមុតិតាលុចសុចសឿមប៉ុណ្ណាប្រគេនដល់ប្រគុណម្ចាស់សូមឲ្យគង់បានជាមលុបដល់កូនចៅអស់កាលជាអង្វែងតទៅជាមលុបសម្រាប់កូនចៅនៅក្នុងដែនដីតំបន់វត្តក្ដលនេះផងក៏ដូចជាកូនចៅពុទ្ធបរិស័ទដែលនៅឯសហរដ្ឋអាមេរិកតែងតែមានគោរពមានជំនឿបូជាចាត់ទុកដូចជាលោកគ្រូដ៏អស្ចារ្យណាស់ដែលបានជួយត្រួសត្រាយបង្ហាញផ្លូវដល់កូនចៅចំនួនក្រោយឲ្យចឹងសូមប្រគុណម្ចាស់មានបជនមេទីឃាយុវែងយឺនយូរកុំឲ្យមានរោគគីអាពាធបៀតបៀននេះដើម្បីជាមលុបដល់កូនចៅទាំងអស់គ្នាបកណាខ្ញុំបកករណាក៏សូមលើកឡើងនៅបុណ្យកុសលដែលខ្ញុំបកករណាបានធ្វើតាំងពីធម្មទានជាង10ឆ្នាំមកហើយនេះក្តីអានិសង្កថនទានអានិសង្កដែលខ្ញុំបករណាបានកសាងបុណ្យផ្សេងផ្សេងក៏លើកប្រគេនដល់ប្រគុណម្ចាស់ប្រគ្រូប្រមុតិតោសុចសឿមដែរសូមប្រគុណម្ចាស់ទទួលអនុមោទនាព្រមទាំងប្រគេនដល់ប្រគុណម្ចាស់គ្រប់អង្គជូនញាតិញោមជាពុទ្ធបរិស័ទអនុមោទនាទទួលយកកងការមហាកុសលនេះទាំងមនុស្សទាំងទេវតាជួយថែរក្សាគ្នាសុខសប្បាយចាប់ពីពេលនេះតរៀងទៅប្រគុណម្ចាស់ញាតិញោមប្រាថ្នាយ៉ាងណាយ៉ាងណាចូលសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតថាចប់អេវ៉ាំង